ចាសសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូននៅតាមដាននិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ជាទីមេត្រីខណៈនេះដែរនេះខ្ញុំមានអត្ថបទព័ត៌មានខ្លីមួយយើងមកជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់កំសាន្តដែលមានចំណងជើងថាសមត្ថកិច្ចកំពុងតាមចាប់ខ្លួនមន្ត្រីយោធាសហ៊ុនកន្លះម្នាក់ដែលបានបាញ់ប៉ាល់រោងបុណ្យរួចបើកលានផ្លាក់លេខរត់កិច្ចខ្លួនបាត់ស្រមោចចា៎ ចាំមុននឹងទៅដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចែកសាប់ស្ក្រាបរូបគណ្ដឹងឡើងនឹងសាមអ្នកមួយដើម្បីទទួលបានព័ត៌មានថ្មីៗជាច្រើនពេលឆានែលរបស់ខ្ញុំផងដែរចា៎ចាប់ព្រះសែអនុបន្ទាប់ពីឆ្លុះគ្នាជាមួយនារីវ័យក្មេងម្នាក់ចាធ្វើឲ្យមន្ត្រីយោធាសហ៊ុនកន្លះម្នាក់បាញ់ផ្អើលរោងបុណ្យ រួចបានបើកឡានផ្លាក់លេខរត់កិច្ចខ្លួនបាត់ស្រមោលចាទៅបីជាយ៉ាងណាពេលនេះសមត្ថកិច្ចបានស្គាល់អត្តសញ្ញាណជនដៃដល់ហើយកំពុងតាមចាប់ខ្លួនចាយកមកផ្ដន់ទាទោសតាមផ្លូវច្បាប់ផងដែរចាចាហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 21:30 ស្ថិតក្នុងភូមិព្រៃនប់2ឃុំព្រៃនប់ស្រុកព្រៃនប់ខេត្តព្រះសីហនុចាចាជុំវិញបញ្ហានេះលោកវរៈសនីឯកហួយ៉ៃអធិការនគរបាលស្រុកព្រៃនប់ចាបានឲ្យដឹងថាចានៅទីតាំងខាងលើនាយកកើតហេតុនោះពិតជាមានករណីបាញ់គម្រាមចាប្រកាសមែនដោយជនដៃដល់ត្រូវបានគេស្គាល់ឈ្មោះផិន សៃយ៉ុនជាមន្ត្រីយោធាពាក់សាក់4កន្លះចាំមានទីលំនៅនៅរាជធានីភ្នំពេញចាប់បានប្រើអាវុធខ្លីមិនស្គាល់ម៉ាក់បាញ់ឡើងលើពីក្របដើម្បីគម្រាមនារីវ័យក្មេងម្នាក់មានអាយុចាំ25ឆ្នាំមានទីលំនៅនៅកន្លែងកើតហេតុខាងលើចាចាក្រោយពីកើតហេតុជនដៃដល់បានបើករថយន្តម៉ាក់វីហ្គោពណ៌សផ្លាកលេខ ចាពាក់ផ្លាក់លេខរត់រត់កិច្ចខ្លួនបានស្រមោលចាជាមួយគ្នានេះមូលហេតុដែលធ្វើឲ្យមន្ត្រីយោធាបាញ់គម្រាមនោះគេនៅពុំទាន់ដឹងជាក់លាក់ចានៅឡើយទេចាដោយគ្រាន់តែដឹងថាពួកគេបានឆ្លោះគ្នាប៉ុណ្ណោះចាចាខ្លឹមសារព័ត៌មាននេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា